អូគ្រីស្រមៃអស់នៃក្លឹមសាបនដូលចិនដាបានត្រឹមសោកស្ដាយក្នុងឆាងជីវិតទុកស្គមស្គាំងរូបកាយទួខំអធិប្បាយក៏គ្មានដំឡៃស្នេហ៍លែងក្នុងចិនព្រោះត្បិតគ្មានទ្រព្យក្តីស្នេហ៍មិនគោទុកព្រួយយប់ថ្ងៃក្រុមក្រុមគ្រាវេទនីអបស្នេហ៍ចរណៃបានព្រមសំឡងស្រីក្តីស្នេហ៍ស្មោថ្ងៃនេះខៃស្រីខ្លៃអូនដាគៀកិនស្រិតបនតានឹងមិត្តបងបងខំសំឡងមើលតាមជីវាគៀសងសាដាធ្វើប្រងើយចុងអើយសានចុងស្នេហ៍ព្រោះតែស្នេហ៍ទ្រូងអត់ហើយមិនដែលស្បើយព្រះអើយតាធ្វើម្ដេចផុតចុងបាននោមតែសង្ឃឹមប្រាជាទុងព្រួយគ្មានអ្វីអាចជួយឲ្យផុតភ្លឺផ្សាយសល់តែទឹកភ្នែកឲ្យហូររហែកទួងលោកនេះធំធេងក៏ចង់សរលតែទឹកភ្នែកឲ្យហូរ